សួស្តីនិងស្វាគមន៍អ្នកទាំងអស់គ្នាចូលមកទស្សនារឿងព្រាអសរនៃទីក្រុងដែលជាភាគទី22និងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Sub Channel ថ្មីរបស់ admin ម្នាក់មួយផងដែលមានឈ្មោះថា P6 2D ចាប់ផ្ដើមនៅសាច់រឿងនៅទីកន្លែងបញ្ចុះសពនាវេលាម៉ោង3លំលងអាត្រៀតដែលយើងក៏បានឃើញទូប្រុសរបស់យើងចាប់អូលោកម្ចាស់យ៉ាវដើរចូលមកទីកន្លែងនោះដែលសភាពរបស់គាត់មិនទន់ងាប់នៅឡើយនោះទេប៉ុន្តែប្រហែលជាបាក់ឆ្អឹងអស់ហើយមើលទៅបន្ទាប់ពីមកដល់ភ្នូសាកសពមួយកន្លែងយីឈិនក៏បានមកលើឡើងប៉ាម៉ាក់ថ្ងៃនេះគឺជាថ្ងៃគម្រប់ខួបស្លាប់របស់អ្នកទាំងពីរខ្ញុំបានមកដល់ហើយដើម្បីជួបលោកប៉ាហើយនឹងអ្នកម៉ាក់បន្ទាប់មកក៏បានទាត់លោកម្ចាស់យ៉ាវមួយជើងទៀតផាំងខ្ទាតប៉ាងចូលទៅមុខភ្នូឈាមហូរចេញពីមាត់រហាមឯងប្រញាប់លោកជើងកងសុំទោសប៉ាម៉ាក់របស់យើងភ្លាមដោយលោកម្ចាស់យ៉ាវក៏បានតមកវិញខ្ញុំយ៉ាវយីងគូក្នុងនាមគឺជាចៅហ្វាយម្នាក់មិនអាចលោកជើងកងនឹងងាយស្រួលនោះទេសម្រាប់ខ្ញុំវិញទៅល្អជាងយីឈិនក៏បានចាប់ក្របួចក្បាលរបស់គេទៀតបន្ទាប់មកក៏បានបំបកក្បាលទៅលើដីខ្ញុំបាននិយាយហើយថាឲ្យឯងលូជើងកងចុះប៉ុន្តែលោកម្ចាស់យ៉ាវគេនៅតែមាត់រឹងខ្ញុំមិនព្រមលូតនោះទេយីឈិនបន្ទាប់ពីស្ដាប់ឮបែបនោះបន្តចាប់ក្បាលរបស់គេបំបោកទៅលើដីបោកហើយបោកទៀតបោករហូតទាល់តែគេប្រកាច់វាដល់ពេលហើយដែលខ្ញុំត្រូវតែបញ្ជូនឯងទៅឋាននរកឬសុទ្ធតែឆ្វិចអូយកាត់មកវិញសាកសពរបស់គេក៏ត្រូវបានខ្ចប់ដោយក្រណាត់មួយទៅហើយដែលតាំងនៅចំពោះមុខភ្នូប៉ាម៉ារបស់យីឈិនទូប្រុសរបស់យើងក៏បានបន្ថែមនិយាយទៀតប៉ាម៉ាក់យ៉ាវជាងគូគូបានចាត់ការគេជំនួសប៉ាម៉ាក់ហើយតើពេញចិត្តដែរឬទេបន្ទាប់មកក៏បានអកស្រាមួយក្អឹកទៀតអ្នកទាំងពីរមិនចាំបាច់ព្រួយបារម្ភនោះទេនេះគ្រាន់តែជាការចាប់ផ្ដើមតែប៉ុណ្ណោះខ្ញុំធ្លាប់បានស្បត់កាលពី5ឆ្នាំមុនអ្នកដែលមានជាប់ពាក់ព័ន្ធជាមួយនឹងវិឡាយុនហួររួមទាំងមនុស្សដែលមកពីរាជធានីទៀតផងខ្ញុំនឹងបញ្ជូនពួកគេទៅឋាននរកដោយដៃរបស់ខ្ញុំផ្ទាល់ដើម្បីយកពួកគេមកថ្វាយប៉ាម៉ាក់កាន់មកពេលព្រឹកនៅកន្លែងបញ្ចុះសាកសពដដែលដែលពេលនោះស៊ុនយីក៏បានមកដល់ជាមួយនឹងបាច់ផ្កាបន្ទាប់មកក៏បានដាក់ដង្ហើមធំមួយតែមានរឿងអ្វីកើតឡើងកាលពីយប់មិញទៅវាហាក់បីដូចជារញ៉េរញ៉ៃច្រើនពេកហើយយីឈិនតែពេលនេះលោកនៅឯណាហាក់បីដូចជាខ្ញុំមិនយល់ពីគាត់ទៅតែសោះដំបូងខ្ញុំគិតថាលោកគឺជាមនុស្សបោកប្រាស់បន្ទាប់មកខ្ញុំក៏មើលទៅលោកស្រដៀងទៅនឹងយីឈិនដែលខ្ញុំធ្លាប់បានស្គាល់ពីក្មេងបានជាខ្ញុំមានចិត្តអាណិតព្រមឲ្យគេរស់នៅជាមួយសម្លឹងទៅខាងមុខភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីឃើញដបស្រាជាច្រើនជាមួយនឹងយីឈិនអង្គុយនៅក្បែរនឹងហេតុអ្វីបានជាលោកមកនៅទីនេះចំណែកទូប្រុសរបស់យើងក៏បានរវើរវាយហៅឈ្មោះប៉ាម៉ាក់របស់គេធ្វើឲ្យស៊ុនយីក៏បានដឹងតាមពិតលោកគឺជាយីឈិនដែលខ្ញុំធ្លាប់បានស្គាល់ពីក្មេងយីឈិនខ្ញុំគួរតែដឹងថាជាលោកតាំងពីដំបូងមានតែលោកនោះទេដែលតែងតែការពារខ្ញុំនៅពេលដែលពិបាកថែមទាំងជួយដោះស្រាយបញ្ហាជាច្រើនរបស់ខ្ញុំទៀតហេតុអ្វីបានជាខ្ញុំមិននឹកឃើញថាលោកគឺជាយីឈិនបន្ទាប់មកនាងក៏បានអបទូប្រុសរបស់យើងប៉ុន្មានឆ្នាំមកនេះលោកត្រូវបានរស់នៅក្នុងជីវិតដ៏ឈឺចាប់បំផុតគ្មានសាច់ញាតិគ្មានមិត្តភ័ក្តិប៉ុន្តែពេលនេះយីឈិនកុំព្រួយបារម្ភអីផ្លូវបន្តទៀតខ្ញុំនឹងដើរជាមួយនឹងលោកបន្ទាប់មកនាងក៏បាននិយាយទៅកាន់ភ្នូរបស់ប៉ាម៉ាក់យីឈិនលោកពូនេះមីងខ្ញុំស៊ុនយីចាប់ពីពេលនេះទៅទៅខ្ញុំនឹងជួយមើលថែយីឈិនសូមអ្នកទាំងពីរមិនចាំបាច់ព្រួយបារម្ភនោះទេព្រោះថាឥឡូវនេះយីឈិនគាត់ពូកែខ្លាំងណាស់ប្រសិនបើលោកពូនិងអ្នកមីងនៅរស់ច្បាស់ជាមានមោទនភាពជាមិនខានដែលមានកូនប្រុសពូកែដូចជាគេដោយទូប្រុសរបស់យើងក៏បានដឹងខ្លួនមកវិញស៊ុនយីហើយអ្វីបានជានាងមកទីនេះបន្ទាប់មកគេកាន់ដបស្រាប់បំរុងនឹងលើកផឹកទៀតហើយស៊ុនយីនាងក៏បានខាត់បានហើយឈប់ផឹកទៅដល់ពេលត្រូវត្រឡប់ទៅផ្ទះវិញហើយយីឈិនក៏បានតបទៅវិញទៅធ្វើអ្វីខ្ញុំចង់ផឹកទៀតដោយស៊ុនយីនាងក៏បានចាប់គ្រីតដៃជាប់បន្ទាប់មកក៏ដើរបណ្ដើររអ៊ូបណ្ដើពេលនេះលោកធំស្អុយខ្លាំងស្រាខ្លាំងណាស់មើលទៅប្រហែលជាលោកផឹកនៅទីនេះអស់ពេញមួយយប់ហើយហើយពេលនេះខ្ញុំបានសន្យាជាមួយនឹងប៉ានិងម៉ាក់របស់លោកចាប់ពីពេលនេះតទៅខ្ញុំនឹងមើលថែលោកឲ្យបានល្អដូច្នេះលោកត្រូវតែប្រញាប់ទៅទៀតដើម្បីងូតទឹកសម្អាតខ្លួនតើលោកលឺហើយឬនៅដល់យីឈិនពេលនេះមិនទាន់ស្វាងស្រាផងឡើងចង់ក្រញាញ់គូតែម្ដងបន្ទាប់ពីស្ដាប់លឺបែបនោះនាងមិនមែនជាប្រពន្ធរបស់ខ្ញុំនោះទេហើយតើមុននេះប៉ាម៉ារបស់ខ្ញុំបាននិយាយបែបនេះមែនទេចំណែកពេលនេះខ្ញុំក៏មិននៅក្មេងទៀតដែរស៊ុនយីក៏បានរអ៊ូទៀតមិនថាលោកនៅក្មេងឬក៏ធំនោះទេដោយសារតែពេលនេះលោកគ្មានប៉ាម៉ាក់នោះទេថែមទាំងមិនទាន់មានប្រពន្ធទៀតផងច្បាស់ណាស់ត្រូវតែស្ដាប់បង្គាប់ខ្ញុំសិនពេលនេះត្រូវតែប្រញាប់ត្រឡប់ទៅផ្ទះជាមួយនឹងខ្ញុំបន្ទាប់ពីស្ដាប់លឺបែបនោះធ្វើឲ្យយីឈិនក៏មានអារម្មណ៍ល្អដែរបន្ទាប់ពីការគិតសងសឹកមានតែនាងតែប៉ុណ្ណោះទេដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អដោយដែលអ្វីដែលលោកប៉ានេះម៉ារបស់ខ្ញុំធ្លាប់រអ៊ូរយៈពេល1ម៉ោងបានកន្លងផុតទៅសាច់រឿងក៏បានកាត់មកឈូស៊ូរ៉ាតើមានរឿងអ្វីកើតឡើងទៅហើយអ្វីបានជាខ្ញុំសុបិនអាក្រក់បែបនេះទីកន្លែងនេះហើយដែលខ្ញុំសុបិនកាលពីយប់មិញបន្ទាប់មកក៏បានសម្លឹងទៅឃើញសាកសពដែលខ្ចប់នឹងក្រណាត់ដែលយីឈិនបានដាក់នៅខាងមុខភ្នូរបស់ប៉ាម៉ាក់គេសម្លឹងទៅក៏បានឃើញក្បាលសាកសពធ្វើនាងក៏មានការភ្ញាក់ផ្អើលគឺជាលោកម្ចាស់យ៉ាជាងគូតើឃាតករម្នាក់នោះគឺជាអ្នកណាដែលសម្លាប់លោកម្ចាស់យ៉ាវបានឬមួយក៏ជាការសងសឹកហើយភ្នូមួយនេះក៏ជាគ្រួសារយីទៀតផងមែនហើយវាក៏ជាការសងសឹកកថាបានបន្ថែមពីលើការស្លាប់របស់គ្រួសារយីឪពុកនិងកូនកាលពីពេលប្រហែលថ្ងៃមុនការគិតរបស់ខ្ញុំប្រហែលជាការពិតដូច្នេះខ្ញុំត្រូវតែស៊ើបអង្កេតពីកាមេរ៉ាសុវត្ថិភាពដែលនៅក្បែរនឹងខ្ញុំក៏ចង់ដឹងថាកាលពីយប់មិញមានអ្នកណាខ្លះមកទីបញ្ចុះសពនៅទីនេះកាត់មកខុនដូរបស់ស៊ុនយីដែលពេលនោះសំឡេងគោះទ្វារក៏បានមកឡើងតកតកដោយទូប្រុសរបស់យើងជាមួយនឹងស៊ុនយីកំពុងតែគេងអោបគ្នានៅលើគ្រែយ៉ាងកក់ក្ដៅប្រហែលជាអ្នកទាំងអស់គ្នាបានដឹងហើយកាលពីយប់មិញនេះទាំងពីរបានធ្វើអ្វីខ្លះយីឈិនបន្ទាប់ពីភ្ញាក់ដល់ការសំឡេងគោះទ្វារគេក៏បានរអ៊ូបន្តិចខ្ញុំពិតជាបានផឹកច្រើនពេកហើយដោយពេលនោះស៊ុនយីក៏បានងើបឡើងមកដែរហើយអ្នកណាគេមកគោះទ្វារទាំងព្រឹកបែបនេះដោយទូប្រុសរបស់យើងក៏បានសម្ដែងបានមុនស្រែឡើងស៊ុនយីហើយអ្វីបានជាអ្នកគេនៅលើគ្រែរបស់ខ្ញុំបន្ទាប់មកក៏បានយំទឹកភ្នែករហាមហឺហឺហឺកាលពីយប់មិញតើនាងបានធ្វើអ្វីខ្ញុំខ្លះល្បិចមួយនឹងអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់បានប៉ុន្តែអត់មានធានានោះទេថាបានផលឬអត់បន្ទាប់ពីស្ដាប់ឮបែបនោះ នោះស៊ុនយីនាងក៏បានខឹងយ៉ាងខ្លាំងតើលោកកំពុងតែនិយាយអ្វីកាលពីយប់មិញលោកស្រវឹងខ្លាំងណាស់បានចាប់អោខ្ញុំដោយសារតែលោកបានផឹកច្រើនពេកខ្ញុំក៏ខំប្រឹងរើបំរាស់ដែរថែមទាំងប្រាប់ថាកុំធ្វើបែបនេះអីខ្ញុំមិនមែនជាប្រពន្ធរបស់លោកនោះទេហើយយប់មិញលោកផឹកច្រើននិងស្រវឹងខ្លាំងណាស់ធំក្លិនស្អុយស្រាយ៉ាងខ្លាំងដោយទូប្រុសរបស់យើងក៏បាននិយាយប្រាប់នាងទៅវិញហើយអ្វីក៏យើងមិនធ្វើសង្សារជាមួយនឹងគ្នាទៅពេលនោះនាងហាក់បីដូចជាអ៊ីនបន្តិចផងដែរមិនមែនថាមិនអាចនោះទេយ៉ាងហោចណាស់ចាំពេលអត់ស្រវឹងក៏បានដោយពេលនេះទាំងពីរក៏បាននិយាយត្រូវៗគ្នាយីស៊ីនក៏បានលួងលោមពេលនេះយើងជាសង្សារជាមួយនឹងគ្នាហើយមិនចាំបាច់គិតច្រើនទីនោះទេដោយស៊ិនយីក៏បានដេញយាយឈិនឲ្យទៅបើកទ្វារព្រោះតែខ្ញុំមិនចង់ឲ្យអ្នកណាឃើញខ្ញុំក្នុងសភាពបែបនេះនោះទេយីឈិនក៏បានយល់ព្រមបាទបាទខ្ញុំទៅបើកទ្វារក៏បានបន្ទាប់ពីបើកទ្វារមកក៏បានឃើញមេងជានិយាយថា Hello ធ្វើយីឈិនក៏ភៀបផ្អើលបន្តិចផងដែរសេងមេងជាតើនាងមកទីនេះធ្វើអ្វីនឹងហើយភាគទី22របស់យើងក៏ត្រូវបានបញ្ចប់កុំភ្លេចជួយចុច Sub, Like, Comment វីដេអូ admin ម្នាក់មួយផងដើម្បីឲ្យ admin មានកម្លាំងចិត្តធ្វើភាគទី23បន្តទៀត។